ប្រទេសចិនបានប្រកាសការបញ្ចប់សមយុទ្ធយោធាជាមួយនឹងការចេញនៅរបាយការណ៍លើឯកសារក្រដាសសប្រាប់ចិនតៃវ៉ាន់ថាប្រទេសចិនមានតែមួយគត់ហើយចិនតៃវ៉ាន់គឺជាផ្នែកមួយរបស់សាធារណរដ្ឋប្រជាមានិតចិនដែលគេមិនអាចតវ៉ាជំទាស់បានឡើយការប្រកាសបញ្ចប់សមយុទ្ធបានធ្វើនៅថ្ងៃទី11សីហានេះបន្ទាប់ពីការចេញនៅរបាយការណ៍លើឯកសារក្រដាសសតើការសរសេរលើក្រដាសសនោះមានអ្វីខ្លះប្រទេសចិនបានចេញរបាយការណ៍ដែលគេស្គាល់ថាក្រដាសសស្ដីពីកោះតៃវ៉ាន់ដោយបញ្ជាក់ថារដ្ឋាភិបាលក្រុងប៉េកាំងនឹងមិនបដិសេធលើការប្រើប្រាស់កម្លាំងដើម្បីគ្រប់គ្រងកោះតៃវ៉ាន់នោះទេរបាយការណ៍លើក្រដាសសបញ្ជាក់ថានេះគឺជាអ្វីដែលមិនអាចប្រែប្រួលបានឡើយនេះគឺជាការបញ្ជាក់សារជាថ្មីម្ដងទៀតគណៈដែលភាពតានតឹងក្នុងជ្រោយតៃវ៉ាន់កំពុងតែប្រឈមក្នុងកម្រិតខ្ពស់ដោយសារតែភាពជជែកនៃដំណើរទស្សនកិច្ចរបស់លោកស្រី Nancy Pelosi រយៈពេល18ម៉ោងចាប់ដើមយប់ថ្ងៃទី2សីហាបន្តដល់ពេលរសៀលថ្ងៃបន្ទាប់របាយការណ៍នៃក្រដាសស White Paper គឺជារបាយការណ៍ដែលជូនដំណឹងបញ្ជាក់អំពីរឿងស្មុគស្មាញអ្វីមួយកើតឡើងនិងជាការបង្ហាញនៅទស្សនវិជ្ជាផ្ទាល់ខ្លួនលើបញ្ហានោះប្រទេសចិនកម្រនឹងបញ្ចេញនៅរបាយការណ៍ក្រដាសសនោះណាស់រដ្ឋាភិបាលក្រុងប៉េកាំងទើបតែបានបញ្ចេញរបាយការណ៍ក្រដាសសពាក់ព័ន្ធទៅនឹងកោះតៃវ៉ាន់នោះទើបតែពីរលើកនោះទេក្នុងនោះរបាយការណ៍ក្រដាសសលើកដំបូងគឺនៅក្នុងឆ្នាំ1993និងរបាយការណ៍ក្រដាសសលើកទី2នៅឆ្នាំ2000របាយការណ៍នៃក្រដាសសនាពេលនេះគឺជាលើកទី3ហើយក្នុងរយៈពេល22ឆ្នាំចាប់តាំងរបាយការណ៍ក្រដាសសជាលើកទី2នោះមករបាយការណ៍ក្រដាសសនោះមាន4ផ្នែកផ្នែកទី1បានសរសេរបញ្ជាក់ថាតៃវ៉ាន់គឺជាផ្នែកមួយរបស់ចិនដែលនេះគឺជាការពិតមិនអាចតវ៉ាបានឡើយអ្វីដែលទៅសេបន្តមកទៀតក្នុងផ្នែកទី1នេះគឺជាចំណុចពាក់ព័ន្ធលើអំណាចអំណាងដែលរួមមានយើងជាចិនតែមួយហើយតៃវ៉ាន់គឺជាផ្នែកមួយរបស់ចិននេះជាការពិតមិនអាចតវ៉ាបានដែលគ្រប់គ្រងដោយប្រវត្តិសាស្ត្រនិងច្បាប់តៃវ៉ាន់មិនធ្លាប់បានคล้ายជារដ្ឋណាមួយនោះទេលក្ខន្តិកៈរបស់តៃវ៉ាន់គឺជាផ្នែកនៃទឹកដីចិនដែលមិនអាចផ្លាស់ប្ដូរបានរាល់បំណងណាមួយដែលចង់កែកល័យការពុតធ្វើការតវ៉ានិងធ្វើការបដិសេធគោលការណ៍ចិនទី1គឺនឹងត្រូវបញ្ចប់ក្នុងភាពបរាជ័យរបាយការណ៍នៃក្រដាសសនេះគឺជាការបង្ហាញនូវកិច្ចការពីគោលការណ៍ចិនទី1និងជាការប្រាប់តៃវ៉ាន់ថាការតែងតាំងតៃវ៉ាន់ជាប្រទេសដែលមានចាត់តាំងរដ្ឋាភិបាលដោយខ្លួនឯងនោះគឺជាពួកក្រុមមនុស្សអាក្រក់បះបោររបាយការណ៍ក្នុងក្រដាសសដដែលនោះបានសរសេរអំពីបំណងរបស់ចិននោះគឺការបង្រួបបង្រួមចិនតៃវ៉ាន់និងចិនមេគង្គគូបញ្ជាក់ថាកន្លងមកនេះរដ្ឋាភិបាលក្រុងប៉េកាំងបានអនុញ្ញាតឲ្យអាជ្ញាធរក្រុងតៃប៉ែរៀបចំគោលការណ៍ប្រទេសមួយប្រព័ន្ធពីរ One Country Two Systems ដែលតៃវ៉ាន់ត្រូវប្រកាន់តាមអ្វីដែលចិនហុងកុងធ្លាប់បានធ្វើកន្លងមកនេះអត្តមតក្នុងក្រដាសសដដែលបានសរសេរទៀតថាគណៈការបង្រួបបង្រួមដោយសន្តិភាពត្រូវបានសម្រេចជាលទ្ធផលក្រោមគោលការណ៍ប្រទេសមួយប្រព័ន្ធពីរវានឹងចាក់នៅគ្រឹះថ្មីសម្រាប់ចិនដើម្បីឲ្យមានការរីកចម្រើនបន្ថែមទៀតនិងសម្រេចនូវភាពស្រស់ថ្មីបំប្រងរបស់ជាតិអត្តបទក្នុងក្រដាសសបានបន្តទៀតថានៅជាមួយគ្នានេះវានឹងបង្កើតឱកាសដ៏ធំសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមក្នុងតៃវ៉ាន់និងនាំមកនូវផលប្រយោជន៍ជាក់ស្ដែងចំពោះប្រជាជនតៃវ៉ាន់អត្តបទនៃក្រដាសសដដែលសរសេរបន្តទៀតថាយើងនឹងមិនបោះបង់ការប្រើប្រាស់កម្លាំងហើយយើងនឹងរក្សានូវជំរឿននៃការប្រើប្រាស់រាល់វិធានការចាំបាច់ទាំងអស់យើងជាប្រជាជនចិននឹងសម្រេចកិច្ចការដោយផ្ទាល់ខ្លួនរបស់យើង
បញ្ហារបស់តៃវ៉ាន់គឺជាកិច្ចការផ្ទៃក្នុងដែលពាក់ព័ន្ធនឹងផលប្រយោជន៍ស្នូលរបស់ចិននិងមនោសញ្ចេតនាជាតិរបស់ប្រជាជនចិននឹងមិនត្រូវមានការជ្រៀតជ្រែកពីខាងក្រៅដែលគេមិនអាចអនុគ្រោះបានឡើយនៅជាមួយនឹងការចេញផ្សាយក្រដាសសនោះមន្ត្រីនាំពាក្យក្រសួងការបរទេសចិនលោកវ៉ាងវិនវិនលោកបានថ្លែងបញ្ជាក់បន្ថែមយ៉ាងនេះមកទៀត Achieving the complete reunification of the motherland is the joint aspiration មន្ត្រីនាំពាក្យក្រសួងការបរទេសចិនបានថ្លែងថាការសម្រេចនូវការបង្រួបបង្រួមទាំងស្រុងនៃទឹកដីជាតិគឺជាបំណងរួមនៃប្រជាជនចិនទាំងអស់និងជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រมันអាចជាវៀងបានមន្ត្រីនាំពាក្យដដែលបាននិយាយទៀតថាមិនថាអាញាធរគណៈបកបន្តនភាពប្រជាធិបតេយ្យ DPP តៃវ៉ាន់និងកម្លាំងឯករាជ្យតៃវ៉ាន់បានប្រើប្រាស់សញ្ញាបត្រអាមេរិកឬប្រើសញ្ញាបត្រអ្នកដទៃយ៉ាងណានោះឡើយគឺពួកគេមិនអាចជួយកងកម្លាំងតៃវ៉ាន់ឯករាជ្យនេះចេញពីបរាជ័យបាននោះឡើយមន្ត្រីនាំពាក្យដដែលនិយាយទៀតថាការបង្កហេតុនិងសម្ដីភូតកុហករបស់ពួកគេនោះគឺដូចជាសត្វស្រមោចមួយដែលព្យាយាមធ្វើឲ្យដើមឈើមួយដើមរង្គើនិងជាអំពើបង្ខំរំលាយខ្លួនឯងតែប៉ុណ្ណោះបើយោងតាមអត្ថន័យរបស់សេចក្តីថ្លែងការណ៍ក្រដាសសចិនបានដកចេញនៅអ្វីដែលធ្លាប់សន្យាថានឹងមិនបញ្ជូនកងទ័ពទៅកាន់កោះតៃវ៉ាន់ឡើយប្រសិនបើចិននឹងត្រួតត្រាកោះនោះទោះជាយ៉ាងណាក្តីចិនតៃវ៉ាន់បានប្រតិកម្មបដិសេធនឹងមិនទទួលយកនូវការបញ្ជាក់នៃតាមលិខិតនៃក្រដាសសនោះឡើយចិនតៃវ៉ាន់បានធ្វើការឆ្លើយតបដោយកំហឹងមួយតបទៅវិញដោយចោទថាអត្ថបទតាមក្រដាសសនោះតាមពិតគឺជាសម្ដីកុហកនិងបោកបញ្ឆោតតៃវ៉ាន់បានថ្លែងតបមកវិញទៀតថានៅលើកោះតៃវ៉ាន់នេះមានតែតៃវ៉ាន់ខ្លួនឯងនេះទេដែលជាអ្នកសម្រេចនៃជោគវាសនារបស់ខ្លួនមិនមែនចិនដីគោកនោះឡើយនៅក្នុងសហរដ្ឋអាមេរិកនោះវិញគណៈដែលភាពតានតឹងរវាងចិនដីគោកនិងចិនតៃវ៉ាន់បាននឹងកំពុងកើតមាននេះប្រធាននាយកដ្ឋានអាមេរិកលោក Joe Biden បានចុះហត្ថលេខាឲ្យក្រុមហ៊ុនអាមេរិកផលិតគ្រឿងអេឡិចត្រូនិកទូទៅ chips ដែលគេនិយមហៅថា semiconductor គ្រឿងអេឡិចត្រូនិក semiconductor គឺជាគ្រឿងផ្សំអេឡិចត្រូនិកសំខាន់ដែលប្រើប្រាស់ដើម្បីដំណើរការ computers ឬទូរស័ព្ទនិងគ្រឿងឧបករណ៍អេឡិចត្រូនិកជាច្រើនថែមទៀតដែលកន្លងមកការផលិតគ្រឿង semiconductor នេះបានធ្វើឡើងដោយក្រុមហ៊ុនចិនឬក្រុមហ៊ុនចិនតៃវ៉ាន់និងគ្រឿងអេឡិចត្រូនិក semiconductor របស់ចិននិងតៃវ៉ាន់ត្រូវបានគេនាំចេញទៅលក់នៅទូទាំងប្រទេសលើសកលលោករួមទាំងសហរដ្ឋអាមេរិកផងដែរសហរដ្ឋអាមេរិកគឺជាប្រទេសដែលនាំចូល semiconductor ច្រើនបំផុតពីប្រទេសចិនប៉ុន្តែពេលនេះប្រធានាធិបតីសហរដ្ឋអាមេរិកបានចុះហត្ថលេខាលើច្បាប់មួយដែលផ្ដល់សិទ្ធិឲ្យក្រុមហ៊ុនអាមេរិកបានផលិត chips នៅក្នុងស្រុកវិញយោងតាមការចុះហត្ថលេខានោះក្រុមហ៊ុនអាមេរិកដែលទទួលសិទ្ធិផលិតគ្រឿងអេឡិចត្រូនិក semiconductor នឹងទទួលបានការជួយប្រាក់ឧបត្ថម្ភពីរដ្ឋចំនួនជាង50,000,000 ដុល្លារដើម្បីបង្កើនការផលិតគ្រឿងអេឡិចត្រូនិកតូចៗដែលពីមុនធ្លាប់តែរំពឹងការនាំចូលមកពីប្រទេសចិននិងចិនតៃវ៉ាន់ចិនតៃវ៉ាន់គឺជាអ្នកផលិត chips និងគ្រឿងអេឡិចត្រូនិក semiconductor នេះធំជាងគេបង្អស់លើពិភពលោកជាពិសេសក្រុមហ៊ុនចិនតៃវ៉ាន់ដ៏ល្បីល្បាញមួយដែលគេស្គាល់ឈ្មោះថា TSMC មានន័យថា Taiwan Semiconductor Manufacturing Corporation ក្រុមហ៊ុន TSMC តែមួយនេះកន្លងមកបាននាំចេញផលិតផលគ្រឿងអេឡិចត្រូនិកនេះមានទំហំធំដល់ 53% របស់សកលលោកជាមួយនឹងការផ្ដល់សិទ្ធិបង្កើតក្រុមហ៊ុនផលិតគ្រឿងអេឡិចត្រូនិកតូចៗនេះសហរដ្ឋអាមេរិកគឺមានបំណងចង់អូសទាញបណ្ដាក្រុមហ៊ុនដទៃដូចជាក្រុមហ៊ុនចិនតៃវ៉ាន់ TSMC នេះជាដើមប្រធាននាយកដ្ឋានអាមេរិកលោក Joe Biden បានថ្លែងបញ្ជាក់យ៉ាងនេះ Folks we need to make these chips here in America to bring down everyday cost and create jobs លោក Joe Biden បានថ្លែងប្រាប់ពលរដ្ឋថាសហរដ្ឋអាមេរិកចង់ផលិត chips ទាំងនេះនៅក្នុងសហរដ្ឋអាមេរិកវិញដើម្បីធ្វើឲ្យតម្លៃរាល់ថ្ងៃកាន់តែចុះថោក
និងបង្កើតការងារដល់ពលរដ្ឋនៅក្នុងដែនផ្ទៃសមុទ្រនៃទីកន្លែងធ្វើលំហាត់សមយុទ្ធយោធាព័ទ្ធជុំវិញកោះតៃវ៉ាន់នៅវិញប្រទេសចិននៅថ្ងៃនេះបានថ្លែងថាការធ្វើសមយុទ្ធយោធាបានបញ្ចប់ហើយប៉ុន្តែគេនៅតែបន្តធ្វើការល្បាតជាទៀងទាត់ក្នុងតំបន់ជាមួយនឹងការតាមដានយ៉ាងយកចិត្តទុកដាក់លើជ្រោយកោះតៃវ៉ាន់ The Eastern Theater Command had recently organized a series of joint military operations involving មន្ត្រីនាំពាក្យយោធាចិនថ្លែងថាបញ្ជាការដ្ឋានប្រចាំភាគខាងកើតថ្មីៗនេះបានរៀបចំជាដំណាក់កាលប្រតិបត្តិការយោធារួមគ្នាបន្តបន្ទាប់ដែលពាក់ព័ន្ធនឹងសេវាផ្នែកផ្សេងៗនៃកងកម្លាំងលើផ្ទៃសមុទ្រនិងលើលំហអាកាសព័ទ្ធជុំវិញកោះតៃវ៉ាន់មន្ត្រីនាំពាក្យដដែលបានថ្លែងបន្តថាសមយុទ្ធយោធានៃការបំពេញកាតព្វកិច្ចបានបញ្ចប់ដោយជោគជ័យនិងមានប្រសិទ្ធភាពបញ្ជាការដ្ឋានប្រចាំភាគខាងកើតនឹងធ្វើការបន្តតាមដានដោយយុទ្ធស្និទ្ធលើការផ្លាស់ប្តូរស្ថានភាពនិងស្ថានភាពលើកោះតៃវ៉ាន់និងបន្តការអនុវត្តវឹកវើនិងរៀបចំសម្រាប់ការប្រយុទ្ធរបស់ខ្លួនក្រសួងការបរទេសតៃវ៉ាន់ថ្លែងថាយន្តហោះប្រយុទ្ធចិនបានហោះប្រតិបត្តិការជិត300ដងព័ទ្ធជុំវិញកោះដែលក្នុងនោះរួមមាន125ដងឆ្លងកាត់ខ្សែកណ្ដាលមេយ៉ានជ្រួយតៃវ៉ាន់ក្រៅពីយន្តហោះនាវារបស់ចិនប្រមាណពី10ទៅ14គ្រឿងបានបង្ហាញវត្តមានព័ទ្ធជុំវិញកោះតៃវ៉ាន់គ្រប់ពេលវេលាថែមទៀតក្នុងអំឡុងពេលធ្វើសមយុទ្ធនោះលោកស្រី Nancy Pelosi បានធ្វើទស្សនកិច្ចលើកោះតៃវ៉ាន់រយៈពេល18ម៉ោងនិងបានចាកចេញពីកោះនារសៀលថ្ងៃទី3សីហាឆ្នាំ2022បើគិតចាប់តាំងពីថ្ងៃដែលកងកម្លាំងរំដោះប្រជាជនចិនបានធ្វើសមយុទ្ធបន្ទាប់ពីថ្ងៃដែលលោកស្រី Nancy Pelosi បានចាកចេញនោះមកគិតត្រឹមថ្ងៃទី11សីហាដែលមានការប្រកាសបញ្ចប់នេះគឺមានរយៈពេល8ថ្ងៃគត់